ក្រសួងពាណិជ្ជកម្មទទួលបានពីស្នើសុំលិខិតអនុញ្ញាតនិងអាជ្ញាប័ណ្ណពាណិជ្ជកម្មតាមអនឡាញជាង5000ច្បាប់ត្រឹមរយៈពេលជាមួយសប្តាហ៍មុននេះយ៉ាងពូកក្រសួងពាណិជ្ជកម្មបានអះអាងថាគិតត្រឹមថ្ងៃទី3ខែកក្កដាកន្លងទៅក្រសួងទទួលបានពីស្នើសុំលិខិតអនុញ្ញាតនិងអាជ្ញាប័ណ្ណពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកសរុបជាង5000ច្បាប់ គណៈរដ្ឋលាយពេលមិនបានមួយសប្តាហ៍ផងបន្ទាប់ពីក្រសួងពាណិជ្ជកម្មកំណត់យកចាប់ពីថ្ងៃទី3ខែកក្កដាតទៅជាថ្ងៃអនុវត្តការផាកវិន័យលើអាជីវកម្មតាមអនឡាញដែលតាមអនឡាញដែលគ្មានច្បាប់អនុញ្ញាតនិងអាញ្ញបានអ្នករកស៊ីតាមអនឡាញនឹងរងការពីនៃជាប្រាក់ឬ phạt ដំណើរការអាជីវកម្មផងដែរបើក្រសួងរកឃើញថាបន្តរកស៊ីដោយគ្មានការអនុញ្ញាតត្រឹមត្រូវ ក <Gãi> ្រមការងារសាប្រមានឌីជីថលខេមបូលមីលម្អិតរឿងនេះដូចតទៅ បតាមការគបជិះរបស់ឯកឧត្តមសៀងថៃរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មកកត្រឹមថ្ងៃទី3ខែកក្កដាឆ្នាំ2022ដែលជាថ្ងៃចាប់ផ្ដើមការផាកពីនៃលើអាជីវកម្មអនឡាញមិនបានមកស្នើសុំលិខិតអនុញ្ញាតនោះក្រសួងទទួលបានពាកស្នើសុំលិខិតអនុញ្ញាតនិងអាជ្ញាប័ណ្ណពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកជាង5000ច្បាប់ក្នុងនោះអ្នកមកដាក់ពាកស្នើសុំលិខិតអនុញ្ញាតនិងអាជ្ញាប័ណ្ណនៅទីស្តីការក្រសួងពាណិជ្ជកម្មមានចំនួនជាង4500ច្បាប់ខណៈអ្នកដាក់ ពាក្យស្នើសុំទៅតាមមន្ត្រីរដ្ឋបាលរាជធានីខេត្តត្រូវបានក្រសួងវាតម្លៃថាមានចំនួនពី700ទៅ1000ច្បាប់ ទូយ៉ាងណាអណ្ដមសៀងថៃបានអះអាងថាក្រសួងមិនទាន់ទទួលបានរបាយការណ៍ផ្លូវការពីមន្ត្រីរាជការរដ្ឋនីតិខែតពពន់ទួលេខអ្នកមុខដាក់ព្យាសនាសោមលិខិតអនុញ្ញាតនិងអាជ្ញាប័ណ្ណនោះទេហើយក្រសួងក៏មិនទាន់បានញែករវាងអ្នកស្នើសុំលិខិតអនុញ្ញាតនិងអ្នកមុខស្នើសុំអាជ្ញាប័ណ្ណនោះដែរដោយសារម្ចាស់អាជីវកម្មបាននាំគ្នាស្រុកមុខដាក់ព្យាសនាសោមចុះបញ្ជីចរន្តពេក នៅអភិការក្រសួងពាណិជ្ជកម្មរូបនេះបានគូបញ្ជាក់ថាម្ចាស់រោងស៊ីតាមប្រព័ន្ធអេឡិកត្រូនិកនឹងរងការពិន័យជាប្រាក់រហូតដល់10លានរៀលឬប្រឈមនឹងការដាក់ដំណើរការអាជីវកម្មបើក្រសួងរកឃើញថាពួកគេបន្តរកស៊ីដោយគ្មានអាញ្ញប័ណ្ណឬលិខិតអនុញ្ញាតត្រឹមត្រូវតាមការកំណត់របស់ក្រសួងពាណិជ្ជកម្មការអនុវត្តវិធានការពាណិជ្ជកម្មនេះបានចាប់ផ្តើមតាំងពីថ្ងៃទី3ខែកក្កដាឆ្នាំ2022មកម្ល៉េះ ម <ion> <s Bond playing Technique> <pans> ិនមែនគ្រប់អាជីវកម្មរកស៊ីតាមប្រព័ន្ធអេលិចត្រូនិកទាំងអស់តែត្រូវមកដាក់ពាក្យស្នើសុំលិខិតអនុញ្ញាតនិងអញ្ញាតបាននោះទេបើតាមការគាំទ្ររបស់អាដាមប៉ែនសូបេជិតអនុរដ្ឋលេខារិកានិងជាណែនាំពីกระทรวงពាណិជ្ជកម្មកាលពីពេលថ្មីថ្មីនេះមានអាជីវកម្មអនឡាញចំនួន6ត្រូវបានលើកលែងអាជីវកម្មទាំងនោះរួមមានទីមួយអាជីវកម្មដែលគ្រាន់តែផ្សព្វផ្សាយពាណិជ្ជកម្មអំពីតំណែងឬសេវាកម្មរបស់ខ្លួនដោយជិការផ្សព្វផ្សាយតំណែងកាក់សិផលល្អ ប <mí> ៉ុន្តែមិនបានប្រកាសអំពីដំណ ্লাই របស់កសិផលទី2ការកក់បំរុងទុកនៅសេវាដែលមិនមានការកក់ប្រាក់គឺអាចផ្ដល់ព័រមីនផ្សេងផ្សេងសម្រាប់អាចត្រិជនឬអ្នកប្រើប្រាស់មានន័យថាមានការចិញ្ចែងជាមួយអ្នកទិញបានប៉ុន្តែមិនមានសេវាកក់ប្រាក់ឡើយជារួមគឺមិនមានបង្កើតសម្ណើនៃកិច្ចសន្យានោះទេដូច្នេះក៏មិនចាំបាច់ចុះបញ្ជីនោះដែរ ទី3ការលុតតំណែងឬសេវារបស់រូបបំណងបកលដែលមានផលរបបក្រមកម្រិតផលរបបជាអ្នកជាប់ពន្ធតូចមានន័យថាប្រសិនបើអ្នករកស៊ីស្ថិតនៅក្នុងការរកស៊ីក្រមកម្រិតផលរបបជាអ្នកជាប់ពន្ធតូចក្រោម250រៀលក្នុងមួយឆ្នាំទី4ការលុតតំណែងឬផ្ដោលសេវាដែលមានលក្ខណៈគ្រួសារតាមរដូវកាលទី5ការលុតតំណែងជាស្នាដៃសិល្បៈ នឹងទី6ការបង្ហាត់បង្រៀនសិស្សតាមប្រព័ន្ធអនឡាញជាឯកជនឬការបង្ហាត់បង្រៀនជាលក្ខណៈសាលាជាដើម